អីកុំបោះឋានឲ្យផឹកទឹកឋានផឹកទឹកបើអួលអូឡាយវិញបញ្ញាមួយឡាយឡាយណាទុកកាមេរ៉ាចូលនេះគឺឆាន់ជ័យទៅគេអឺឆាន់នេះអឺនេះបើអស់នេះឆាន់នេះអឺអឺនេះនេះឆាន់អឺនេះចូលទៅឈប់មកគេហើយអឺនេះនឹងអឺយ៉ាដល់ជិះដល់ម៉ោងដល់ម៉ោងហើយមកមកទៀតខាងអស់ជ័យសិនលោកចំទៅទៅទៅមកទី4 5ហើយទៅស្វាខាងអស់ចូលមកអស់ទេសាជោជិះជោចិត្តជិះអញ្ចឹងស្វាលេងតិចនឹងអ្នកឯង3ស្និតហ្នឹងដកយកស្ពើជិះឲ្យគាត់ហ្នឹងម៉ានស្វាមិនទេណាតែខ្វះជិះអីដាក់ខ្លាច់ថតលោក channel របស់គ្រូឈ្មោះchannel ចូល add channel ក្នុង idol មួយ channel 13ទទួលបានពីខុលេងហងលៀងពីបបនៅក្នុងនេះនៅក្នុង YouTube ហើយអូអូអស់ហើយចាក់ប្រេងអង្គមេពេកមិនអូលអូចេកអូចេកណៃនេះអាយយល់ស៊ីជេផឹកទឹកផឹកទឹកហើយស៊ីជេទៀតបងទៀតតាមទៀតទៀតដល់ហើយតន់ដល់ទេមកកាត់តែនេះរុញកាត់ចូលបាត់ដែរសិតលោតទៀតក៏បាត់តាក់ហឹម